អ្នកជំនាញជាទីមិត្ត័យសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានជួបប្រជុំគ្នាដើម្បីបង្រឆាំងអំពីកិច្ចសម្របសម្រួលគោលនយោបាយចំពោះប្រទេសកូរ៉េខាងជើងហើយកិច្ចប្រជុំនេះផងដែរក៏ជាការចរចាលើព័ត៌មានមិនពិតពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងប្រទេសសម្ព័ន្ធមិត្តធំៗទាំងពីររបស់សហរដ្ឋអាមេរិកផងដែរនេះបតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជិញផ្សាយនៅថ្ងៃទី21ខែកក្កដាឆ្នាំ2021 សហតេតាដំណេចប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងទើបតែបានបានបញ្ចេញកិច្ចសន្យារួមគ្នាមួយដើម្បីលើកគោលនយោបាយចំពោះប្រទេសកូរ៉េខាងជើងដែលជាការចរចាដ៏ផុងដែរចំពោះព័ត៌មានបានពិតមួយចំនួនអំពីបញ្ហាលើផ្នែកតំណែងតំណងរាភិបាលប្រទេសសម្ព័ន្ធធំធំទាំងពីររបស់អាមេរិកប្រចាំទ្វីបអាស៊ីនេះនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅរសៀលថ្ងៃពុធទី21ខែកក្កដាឆ្នាំ2021 ការលើកឡើងខាងលើនេះត្រូវបានធ្វើឡើងដោយអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី Wendy Zeeman ដែលទៅបញ្ជាក់ កិច្ចប្រជុំត្រីភាគីជាមួយសមាភិកគីជប៉ុននិងកូរ៉េខាងត្បូងលោកស្រី Wendy Zeeman បានគបញ្ជាក់យ៉ាងដូចនេះថាកិច្ចសម្រាប់សម្រួលយ៉ាងជិតស្និតនេះគឺជាការបញ្ជូនខ្សែយ៉ាងឆ្ល باح ្លោះមួយទៅកាន់កូរ៉េខាងជើងថាពួកយើងកំពុងប្រគាកស្មាគ្នាដើម្បីអនុវត្តគោលនយោបាយនេះគបញ្ជាក់ថាភិកីទាំងបីខាងលើនេះបានបង្ហាញការប្តេជ្ញាបន្តធ្វើការងាររួមគ្នាដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរនៅកូរ៉េខាងជើងបើទោះបីជាភាពមិនច្បាស់លាស់ កំពុងបន្តជាពិសេសគឺគោលនយោបាយរបស់ទីក្រុងខុងយ៉ាងដែលគ្រប់គ្នាពិបាកព្យាករទុកមុនក្តីកិច្ចប្រជុំត្រីភាគីនេះក៏ជាការលុបបំបាត់ផងដែរចំពោះពាក្យចចាមអារ៉ាមពាក់ព័ន្ធនិងបញ្ហានៃតំណែងតំណងរវាងជប៉ុននិងកូរ៉េខាងត្បូងក្រោយពីលោកប្រធានាធិបតីមូនចេអ៊ីនបានសម្រេចចិត្តមិនទៅចូលរួមក្នុងពិធីបើកការប្រកួតកីឡាអូឡាំពិកទីក្រុងតូក្យូនៅថ្ងៃសຸກសប្តាហ៍នេះក្រោមហេតុផលមួយចំនួន